អីយើងថ្ងៃនេះពិសេសពិសាលណាស់បងប្អូនអើយមកហើយមកហើយណែខ្យងស្រែខ្យងស្រែខ្យងបឹងបាទមហូបមានច្រើនមុខណាស់ហើយអ្វីដែលកាន់តែពិសេសនោះគឺបាយហូបនឹងស្លឹកឈូកបាទអត់ដាក់ចានទេបាទចង់ដូររសជាតិដាក់ស្លឹកឈូកខ្លះដាក់ចានខ្លះស្ងោរខ្យងខ្លះមាន់ស្ងោរខ្លះអាយយមើលអ្នកចាក់ណែចាក់ខ្យងបាទអ្នកតំណងណាបាទអីយ៉ហត់ទឹកនឹងទៀតឆ្ងាញ់ណាអាយ៉ាបាទមើលចោះមើលចោះបាទទំនងទំនងទំនងបាទទឹកត្រីទឹកម្រេចបាទដាក់ឆ្ងាញ់ណាស់បងប្អូនអើយចំណងណាស់អាយ៉ាមើលពូចាក់ខ្យងហើយបាទអែមណាអែមណាវាលស្រែបាទវាលស្រែអូយមើលចែបាទដៃមើលខាងជោគជែវ